ាមួយនឹងការរៀបចំនៃការទទួលស្វាគមន៍ទេវតាឆ្នាំថ្មីរបស់សាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាហើយនេះគឺជាការរៀបចំជារៀងរាល់ឥឡូវពិសេសត្រង់ឡើងមកលើឆាតឬពិសេសអីនោះទៅទៀតអ្វីដែលពិសេសនេះគឺត្រង់គេបាននិយាយពាក្យសម្បូរបញ្ហាអូសម្បូរវិញសម្បូរវិញសម្បូរសម្បូរវិញមន្ត្រាវិញហ៎បានសម្បូរបញ្ហាប៉ុន្តែមានរឿងមួយទៀតនៅក្នុងឆ្នាំមានសម្បូរតណ្ហាមួយទៀតមានសម្បូរតណ្ហាមួយទៀតហើយលោកតាបណ្ឌិតលោកបានបកស្រាយតណ្ហាទៅផ្លូវដោយឡែកមួយបាទឥឡូវនេះខ្ញុំបាទសូមអនុញ្ញាតពីអង្គវិធិទាំងមូលដោយសូមគោរពអនុញ្ញាតសម្រាប់ពេលមុននឹងយើងបើកឆាករាប់នេះដោយសារតែយើងបានអប់រំឲ្យមនុស្សទាំងអស់គ្នាហើយយើងទទួលនឹងពេញចិត្តអនុវត្តនៅគោលដៅដ៏សំខាន់គឺការគោរពដឹងគុណទេណាការគោរពដឹងគុណថ្មីយើងមានទំលាប់និងមានអធិស្ឋាននឹងការគោរពដឹងគុណតាំងពីសម័យបុរេប្រវត្តិរហូតដល់ពេលបច្ចុប្បន្នគឺប្រកាសទៅទទួលខុសត្រូវនឹងយល់ច្បាស់ថាខ្លួនជាពូជពងមួយដែលមានបំលែងបំផុតនិងមានកិត្តិយសបំផុតអំពើល្អរបស់យើងគឺការជាដឹងគុណលោកតាបណ្ឌិតកុលភេងលោកបានផ្ដល់ឱវាទសម្រាប់សិស្សទាំងឡាយក្នុងរបបខ្ញុំបាទផ្ទាល់គឺការដឹងគុណកតញ្ញូនេះកតញ្ញូនេះសំខាន់ណាស់បន្ទាប់មកទៀតគឺត្រូវមានការស្មោះត្រង់សច្ចៈលក្ខណៈនៃសច្ចៈនេះគឺសំខាន់ដែលយើងញាញ់ឲ្យជីវិតរបស់យើងមានភាពជឿលឿននេះគឺជាឱកាសរបស់កូនកុលបុត្រកុលធីតាទាំងអស់ក្នុងក្រុមគ្រួសារសូមជួយជាបឋមខ្ញុំសូមគោរពដល់បងលោកអាដាមលោកជំទាវនិងលោកពូលោកអ៊ំអ្នកមានទាំងអស់ហើយនិងបងប្អូនជានិស្សិតនៅសាកលវិទ្យាល័យបញ្ញាសាស្ត្រហើយខ្ញុំសូមអរគុណដល់បុគ្គលិកយើងដែលគ្នាមានការនឿយហត់ជាពិសេសអ្នកដែល clean អ្នកដែលសម្អាតអ្នកដែលមើលម៉ូតូកង់នេះគឺមានការនឿយហត់ខ្លាំងណាស់បាទខ្ញុំសូមឆ្លៀតពេលនេះដែលជាពេលចូលឆ្នាំថ្មីនេះហើយក៏ចំនឹងពេលដែលជាបន់រំលឹកខួបដល់អ្នកម្ដាយក្មេងរបស់ខ្ញុំដែរហើយគឺតាងនាមខ្ញុំភរិយាកូន His name is Cole by the way and បងប្អូនទាំងអស់ទាំងក្មួយទាំងអស់និងចៅចៅទាំងអស់ហ្នឹងតាងនាមនេះគឺថាជំនួសដល់បងប្អូនទាំងអស់របស់ខ្ញុំរបស់ណែគ្រូសាដែលនៅសហរដ្ឋអាមេរិកដែលគ្នាមិនបានចូលរួមក្នុងកម្មវិធីនេះគ្នាក៏សូមផ្ញើសេចក្តីជូនពរដល់អ្នកម្ដាយដែលលោកបានខំប្រឹងអស់សមត្ថភាពជួយដល់ណែសាលាបញ្ញាសាស្ត្ររយៈពេលជាង10ឆ្នាំនេះហើយសូមជូនពរដល់អ្នកម្ដាយឲ្យបានជួបតែសេចក្តីសុខពុទ្ធពរទាំង5ប្រការទាំង4ប្រការទាំង5ប្រការអាយុវណ្ណៈសុខៈពលៈនិងបដិធានៈសូមអ្នកម្ដាយបានតែជួបតែណាពុទ្ធពរទាំងអស់ហើយនឹងសុខភាពល្អដើម្បីជួយមើលដល់សាលាបញ្ញាសាស្ត្រជួយមើលដល់តាអ្នកទាំងអស់គ្នាតទៅជាសម្បត្តិរបស់ខ្ញុំបាទសូមអរគុណលោកចាស់ហើយសូមជួយសូមជួយជំនួយក្នុងឱកាសនេះផងដែរយើងខ្ញុំក៏សូមជូនពរអរគុណ